្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបារីការថាយានរបូតចិនឆាងអេសិកបានចោតចោតដាក់ជោគជ័យនៅលើផ្ទៃរបស់ព្រះច័ន្ទនាថ្ងៃអាទិត្យនេះនៅឯចំហៀងម្ខាងទៀតដែលមិនបែរមុខមករកផែនដីដើម្បីប្រមូលយកគំរូតាំងពីទីនោះត្រឡប់មកភពជើងវិញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នាថ្ងៃអាទិត្យទី2ខែមិថុនាឆ្នាំ2024យានឆាងអេសិកបានចោតចោតនៅតំបន់ South Polikhen Basin របស់ព្រះច័ន្ទខណៈវាជារណ្ដៅអាចផ្កាយធំបំផុតមួយដែលអ្នកវិទ្យាសាស្ត្របានដឹងនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងបេសកកម្មឆាងអឺសិកគឺជាលើកដំបូងបង្អស់ដែលគំរូតាំងនឹងត្រូវប្រមូលយកពីតំបន់ដែលមានការស្រាវជ្រាវរករកតិចតួចមួយនេះនៃឋានព្រះច័ន្ទយានឆាងអឺសិកស្ថិតនៅក្នុងបេសកកម្មមានរយៈពេលសរុប53ថ្ងៃដែលបានចាប់ផ្ដើមកាលពីថ្ងៃទី3ខែឧសភានៅពេលវាចាកចេញពីផែនដីស្របពេលដែលឥឡូវវាបានចុះចតដល់ជោគជ័យហើយនោះយានរបូតចិនមួយនេះនឹងចាប់ផ្ដើមព្យាយាមប្រមូលយកគំរូតាំងដែលអាចប្រើពេលប្រមាណជា2ថ្ងៃបន្ទាប់មកយានឆាងអឺសិកចាំបាច់ត្រូវហោះឡើងចេញពីផ្ទៃព្រះច័ន្ទវិញដើម្បីត្រឡប់មកកាន់ផែនដីក៏បញ្ជាក់ថាចិនធ្លាប់បានបញ្ជូនយានរបូតផ្សេងទៀតឲ្យទៅចុះចតនិងធ្វើប្រតិបត្តិការនៅលើផ្ទៃព្រះច័ន្ទក៏ដូចជាភពអង្គារហើយជាប្រទេសទី3ដែលមានសមត្ថភាពនាំយកមនុស្សដោយខ្លួនឯងផ្ទាល់ទៅកាន់ទីអវកាសចិនមានគោលដៅបញ្ជូនក្រុមអវកាសយានិកទៅកាន់ឋានព្រះច័ន្ទឲ្យបាននៅត្រឹមឆ្នាំ2030ហើយក្រុងសាងសង់មូលដ្ឋានមួយនៅទីនោះថែមទៀតផងរីឯសហរដ្ឋអាមេរិកវិញក៏កំពុងមានផែនការបញ្ជូនក្រុមអវកាសយានិកសាជាថ្មីទៅកាន់ផ្ទៃព្រះច័ន្ទផងដែរនៅឆ្នាំ2026តាមរយៈបេសកកម្ម Artemis 3របស់ខ្លួនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា